បកប្រែថាជាដារាជំរៀងប្រចាំផលិតកម្មថោនដែលកំពុងទទួលបានការចាប់អារម្មណ៍និងមានប្រជាប្រិយភាពលេចធ្លោមួយរូបនៅលើវិថីសិល្បៈជំរៀងនៅពេលបច្ចុប្បន្ននេះប៉ុន្តែចាក់កសលនឹងជាការសកស្ដាយបំផុតដែលលោកលោកបានជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍បាត់បង់ជីវិតនាវេលាម៉ោង12:00ដល់24នីតិរំឡងអត្រិតឈិនចូលថ្ងៃទី29ខែកកាឆ្នាំ2023ខណៈពេលដែលលោកកំពុងតែជិះម៉ូតូពីកន្លែងមង្គលការកែត្រឡប់មកផ្ទះវិញតាមផ្លូវជាតិលេខ55ចន្លោះគីឡូម៉ែត្រលេខ27 28ស្ថិតនៅក្នុងភូមិប្រែកទី3ឃុំសំរោងស្រុកភ្នំក្រវាងខេត្តពោធិ៍សាត់ចិត្តដល់ផ្ទះរបស់លោកទៅហើយនៅក្នុងភូមិអូហេងឃុំសំរោងស្រុកក្រវាងខេត្តពោធិ៍សាត់ តតដងសំនៀងរបស់លោកបានធ្វើឲ្យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានឧត្តមទីប្រឹក្សាផ្ទាល់ព្រះករុណាព្រះមហាក្សត្រមានការពេញចិត្តយ៉ាងខ្លាំងការបាត់បង់តារាចម្រៀងពេជ្ររដ្ឋាគឺជាការបាត់បង់លើធនធានមនុស្សដ៏មានតេបក ossal និងតតដងសំនៀងដ៏ពិរោះនឹងលេចធ្លោមួយរូបរបស់ផលិតកម្មថោនគណៈដឹកនាំក៏ដូចជាបុគ្គលិកនៃក្រមហ៊ុនថោនគ្រប់ទាំងអស់សុំថាឡែងសម្ដែងនៃការសោកស្ដាយនិងចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំនិងអាឡោះអាឡ័យជាទីបំផុតជាមួយនឹងក្រមគ្រួសារនៃ សម្ប ོས་ វិញ្ញណខណ្ឌារាចម្រៀងពេជ្ររដ្ឋាបានតែការសុគតិភពកំបីគ្រៀងគ្រៀតឡើយ